លោកអូនកាយគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីយើងខ្ញុំសំណូមអរំប្រិយមិត្តទាំងអស់គ្នាមកតាមដានជាមួយនឹងរឿងរ៉ាវតាក់ទិនជាមួយនឹងតារាចម្រៀងកំពូលខេមរៈស្រីមន្តអះអាងថាលោកនឹងមិនទៅធ្វើតេស្តបាត់រោគជំងឺ COVID-19 ទេបាទព្រោះតែហេតុផលមួយនេះអញ្ចឹងប្រិយមិត្តទាំងអស់គ្នាដឹងហើយថាតារាចម្រៀងនៅក្នុងប្រទេសកម្ពុជាយើងល្បីៗជាច្រើនបានឆ្លងជំងឺ COVID-19 នៅក្នុងនោះមានដូចជាពិធីការនីកៅចានិមលបាទតារាចម្រៀងនុបបញ្ញរិទ្ធតារាចម្រៀងស្រីអ្នកនាងសុគន្ធនិសាបាទតារាចម្រៀងវីឌីដេតបាទវីឌីណេតជាដើមដែលបានឆ្លងជំងឺ COVID-19 ហើយលោកខេមរៈស្រីមន្តអះអាងថារូបលោកនឹងគឺមិនបានមានការប៉ះពាល់ដោយផ្ទាល់ឬក៏ដោយប្រយោលជាមួយនឹងតារាណាដែលមានកូវីដ19នោះទេអញ្ចឹងហើយរូបលោកគឺមិនទៅធ្វើតេស្តនោះឡើយដើម្បីដឹងកាន់តែច្បាស់យើងខ្ញុំនឹងធ្វើការលំអិតព័ត៌មានតែម្ដងដូចតទៅគណៈដែលតារាចម្រៀងនិងអ្នកនិពន្ធរបស់ផលិតកម្មដែលស្មីហុងមីជាច្រើនដួងបានរកឃើញថាមានវិជ្ជមាន COVID-19 និងមានខ្លះទៀតកំពុងតែធ្វើចតាឡីស័កក្រោយពេលដែលប៉ះពាល់ដោយផ្ទាល់ឬក៏ដោយប្រយោលជាមួយនឹងអ្នកជំងឺ COVID នោះលោកខេមរៈស្រីមន្តតារាចម្រៀងនៅច្រកត្រនំជាមួយនឹងហុងមីផងដែរនោះមិនបានធ្វើបាទមិនបានទៅធ្វើតេស្តរក COVID-19 នោះឡើយត្រង់ចំណុចនេះបើតាមប្រភពព័ត៌មានដែលទទួលបាននោះគឺលោកខេមរៈស្រីមន្តបានលើកឡើងថាដោយសារតែរូបលោកគឺមិនបានប៉ះពាល់ដោយផ្ទាល់ឬក៏ដោយប្រយោលជាមួយនឹងអ្នកជំងឺ COVID ណាម្នាក់នោះឡើយដូច្នេះលោកមិនចាំបាច់ទៅធ្វើតេស្តរកវីរុស COVID បាទ19នោះទេឬក៏ទៅធ្វើចតាឡីស័កនោះឡើយបាទគឺបន្ថែមពីលើនេះទៅទៀតនោះតារាចម្រៀងខេមរៈស្រីមន្តក៏មានសុខភាពល្អមានកម្លាំងពេញខ្លួនមិនមានអ្វីគួរជាទីព្រួយបារម្ភនោះទេហើយដូច្នេះហើយតារាចម្រៀងបាទពេលដែលតារាចម្រៀងពិធីការនីនិងអ្នកនិពន្ធមួយចំនួនកំពុងតែសម្រាប់ជាបាលនិងខ្លះទៀតកំពុងតែបន្តធ្វើចតាឡីស័កនោះគេឃើញលោកខេមរៈស្រីមន្តសម្រុកថត MV ច្រើនបាត់ផងដែរសម្រាប់ពិធីបុណ្យចូលឆ្នាំខ្មែរនៅក្នុងឆ្នាំ2021យ៉ាងណាមិញក៏មានមតិខ្លះលើកឡើងថាដើម្បីឲ្យក្រុមអ្នកគ្រប់គ្រងអស់ក្តីបារម្ភនិងឈប់សង្ស័យទៀតលោកស្រីមន្តគួរតែទៅធ្វើតេស្តរោគវីរុស COVID-19 ផងដែរដោយសារតែមានអ្នកសិល្បៈច្រកនៅក្នុងត្រណមផលិតកម្មតែមួយជាច្រើនដួងបាទមានវិជ្ជមាន COVID-19 ដូច្នេះបើធ្វើតេស្តគឺល្អប្រសើរដើម្បីឲ្យដឹងថាលោកពិតជាគ្មានផ្ទុកវីរុស COVID-19 ពិតប្រាកដមែនប៉ុន្តែលោកភិរុនបានបញ្ជាក់បន្តផងដែរថាខេមរៈស្រីមន្តមិនចាំបាច់ឬក៏គ្មានគម្រោងតេស្តវីរុស COVID-19 នោះទេព្រោះថារូបលោកផ្ទាល់និងប្អូនប្រុសរបស់លោកខេមរៈស្រីមន្តគ្មានពាក់ព័ន្ធព្រឹត្តិការណ៍20កុម្ភៈនោះឡើយអញ្ចឹងគ្មានការព្រួយបារម្ភនោះទេសូមបញ្ជាក់ផងដែរថាគិតមកទល់ពេលនេះតារាល្បីៗនៅកម្ពុជាជាច្រើនដួងបានរកឃើញ COVID-19 ធ្វើឲ្យខែមីនាឆ្នាំ2021នេះក្លាយទៅជាខែមួយសាងព្រឹត្តិការណ៍សំខាន់មិនធ្លាប់ជួបជាប្រវត្តិសាស្ត្រដែលមានអ្នកឆ្លងនោះគឺរាប់ពាន់បារ៉ូសិបអ្នកអត់ចូលក្នុងក្បែរជិតពាន់ទៅហើយបើមួយថ្ងៃហ្នឹងគឺឆ្លងចាប់ពី20-30អ្នកឡើងទៅដល់100អ្នកឯណោះសូមបងប្អូនគោរពបទបញ្ជាតាមក្រុមគ្រូពេទ្យបង្ហាញឲ្យបានល្អរក្សាអនាម័យនិងគម្លាតឲ្យបានគ្រប់ពេលពាក់ម៉ាស់និងមានជែលឬក៏អាល់កុលដាក់តាមខ្លួនជានិច្ចបាទជាពិសេសគឺបើសិនជាមិនចាំបាច់ទេបាទសូមកុំចេញទៅក្រៅជួបជុំឲ្យសោះបាទអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបានដឹងហើយនៅក្នុងថ្ងៃទី18នេះផងដែរបាទខាងក្រសួងសុខាភិបាលប្រកាសអ្នករករោអ្នកឆ្លងថ្មីហ្នឹងគឺឆ្លងថ្មីហ្នឹងរហូតដល់36អ្នកបាទចំណែកឯការសរុបនៃការឆ្លងហ្នឹងគឺក្បែរ1500អ្នកជាងទៅហើយអញ្ចឹងហើយគឺជាការប្រយុទ្ធបារម្ភមែនទែនបាទអញ្ចឹងការមួយថ្ងៃនេះរកឃើញអ្នកឆ្លងកាន់តែច្រើនទៅហើយប្រិយមិត្តទាំងអស់គ្នាបាទគួរតែប្រយ័ត្នប្រយែងបានខ្ពស់ដូច្នេះព័ត៌មានមួយនេះយើងខ្ញុំក៏ធ្វើការបញ្ចប់អរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានហើយចុងក្រោយសូមកុំភ្លេចជួយចុចពី Subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតពីឆានែលយើងខ្ញុំសូមអរគុណសូមជម្រាបលា